ទាំងអស់គ្នាដឹងថាខ្ញុំទៅខេត្តទៅធ្វើអីអត់ខ្ញុំទៅជួបបងប្អូនភ្លោះមីគាហើយឥឡូវមីបងប្អូនភ្លោះនោះវាអត់មកខ្ញុំគិតមិនឥឡូវខ្ញុំតែទៅមីបងសិនអ្នកទាំងអស់គ្នាលើកទី1ខ្ញុំទៅជួបបងប្អូនភ្លោះមីគាហើយឥឡូវវាធ្វើចរិតចឹងណាខ្ញុំនិយាយមែនខ្ញុំមួម៉ៅមួយវាខ្លាំងហ្មងឥឡូវខ្ញុំតែទៅជេរវាសិនអត់លើកយកជើងទៀតអត់លើកទេអ្នកទាំងអស់គ្នាខ្ញុំនិយាយមែនខ្ញុំចង់ដឹងមុខចាបងប្អូនភ្លោះនោះដូចមីគាប្រហែលភាគរយបាទខ្ញុំធានទៅជួបចុះទៅខេត្តជួបហ្មងតែឥឡូវនេះមីបងគេធ្វើចរិតថោកសាហាវតែទៅអត់លើកទៀតនិយាយមែនអ្នកទាំងអស់គ្នាខ្ញុំនិយាយមែនណាខ្ញុំមិននិយាយលេងណាគឺខ្ញុំទៅមែនខ្ញុំទៅជួបប្រផ្លែតខ្ញុំទៅឲ្យឃើញមុខហ្មងឲ្យថាមុខមិនអីអញ្ចឹងណាហើយមីប្អូនខ្ញុំនោះឈួតនឹងប្រឡោះវាអ្នកទាំងអស់គ្នាដោយសារតែចិត្តចេញអញ្ចឹងទៅវារវល់ថតមួយប្រឡោះវាអត់មកចិត្តខ្ញុំទេអ្នកទាំងអស់គ្នាឥឡូវនេះអើយ លើកឯង អត់លើកសោះមួម៉ៅហ្មងណាតែតែមិនសិនបោកគ្រាប់បែកទេនេះទៅជួបបងប្អូនភ្លោះវាអីអញ្ចឹងហ៎ព្រោះដោយសារតែផ្លូវទៅខេត្តហ្នឹងគឺឈានចូលកើតតែដល់នេះអញ្ចឹងទៅក៏លោមីឥឡូវមីគាវាថាទៅមើលបងប្អូនភ្លោះវាហើយឥឡូវវាធ្វើស៊ីចាយសាហាវមកស្មានហ្នឹងវាអត់ទាន់ចេញទៅហ្មង អូយខ្ញុំដែរនេះ ឥឡូវចេញមកនៅមិនបាច់ ចេញអីមីងាប់នឹងវានៅរៀនហ៎ អ្នកនរឃើញអត់ចរិតវាថោកសាហាវវាសិតតំណាក់ខ្ញុំទៅជួបបងប្អូនភ្លោះវាហើយឥឡូវវាធ្វើចរិតអញ្ចឹងអ្នកនរគ្នាយល់អត់ឥឡូវ វាបាលីទៀតហ៎ អឺចាស់រៀបបាលីហើយអស់ហើយនេះថាចេញទៅខេត្តនេះហើយឥឡូវវាមកធ្វើចរិតអញ្ចឹង ជីវិតលើនេះក្តីសុខ គេទៅចរិតវាតាវាប្រមូលគេឡើងមកការ៉ុបឲ្យវាទៅតែវាអត់ក៏បាច់តាដែរ អឺអញ្ចឹងឥឡូវបានតែចាំមើលវាលើកហើយតែតលើកទៀត ប៉ាប៉ាឯងមិនស្រាប់ឈ្មោះគាត់ហ្នឹង ចប់ហើយបានហើយអញ្ចឹងចាំមើលចែចែចែដឹងទៅនឹងអត់ទេសង្ស័យតែ concert វិញមើលទៅ តែជើវាសិនចាំមិនសិន បានហើយយ៉ាង ទៅទីស្វាទៅទី អូអ្នកទាំងអស់គ្នាខ្ញុំមួម៉ៅសាហាវហ្មងឥឡូវខ្ញុំញ៉ាំនំបញ្ចុកសិនអ្នកទាំងអស់គ្នាឃ្លានសាហាវហ្មងចាំវាឡើងរាប់ម៉ោងហ្មងអ្នកទាំងអស់គ្នាញ៉ាំជាមួយ collagen ណាជី collagen បងប្អូនទាំងអស់គ្នាគូល្អប្រើខ្លាំងមែនតើ brand របស់បង LN ផ្ទាល់មកបងប្អូនទាំងអស់គ្នាសំខាន់មានពីររសជាតិហើយសជាងមុនគុណនឹង5បងប្អូនទាំងអស់គ្នាខ្ញុំនិយាយមែនគូល្អប្រើខ្លាំងមែនតើសម្រាប់បងប្អូនដែលចង់បានស្បែកសមកទលងចេញពីខាងក្នុងជាពិសេសចាណាជី collagen នេះគឺអត់មានជាតិស្ករទេបងប្អូនទាំងអស់គ្នានិយាយមែនណាគឺ0%ហ្មងសម្រាប់ស្ករបងប្អូនទាំងអស់គ្នាសំខាន់គឺស្រួលញ៉ាំខ្លាំងមែនតើអ្នកទាំងអស់គ្នាមានពីររសជាតិបងប្អូនចង់ញ៉ាំមួយណាក៏បានដែរបងប្អូនទាំងអស់គ្នាហើយទៅធ្វើឲ្យស្បែកបងប្អូនសមកទលងចេញពីខាងក្នុងលាបលេឆាប់ចូលលាបលេឆាប់សបងប្អូនទាំងអស់គ្នាខ្ញុំនិយាយមែនគឺសចេញពីខាងក្នុងហ្មងបងប្អូនទាំងអស់គ្នាសម្រាប់ណាជី collagen គឺល្អប្រើខ្លាំងមែនតើបងប្អូនទាំងអស់គ្នាខ្ញុំញ៉ាំពីររសជាតិអ្នកគ្នាចោលចិត្តរសជាតិមួយណាគឺញ៉ាំរសជាតិមួយហ្នឹងទៅអ្នកទាំងអស់គ្នាមកធ្វើតេស្តជាមួយណាជី collagen បងប្អូនទាំងអស់គ្នាស្ករវិញគឺ0%បងប្អូនទាំងអស់គ្នាមើលទៅឃើញពិតពិតបងប្អូនទាំងអស់គ្នាមើលទៅចាស់គឺអត់មានជាតិស្ករសំបីតែ1%ហើយអ្នកទាំងអស់គ្នាចង់រក collagen ដែលអត់មានជាតិស្ករអ្នកទាំងអស់គ្នាអាចញ៉ាំជាមួយណាជី collagen មកបងប្អូនទាំងអស់គ្នាគឺល្អប្រើខ្លាំងមែនតើ។